ជំរាបសួរលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយប្រាក់ធីតាមនុស្ស 5 នាក់រងរបួសនៅក្នុងថ្ងៃទិវាពលកម្មអន្តរជាតិក្រមសហជីពនិងកម្មករស្វែងរកអន្តរាគមន៍ពីបកជាប់ឆ្នោតទាំងពីរនៅថ្ងៃទិវាពលកម្មអន្តរជាតិគណៈបកប្រជាជនបានបញ្ជាក់ថាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យត្រូវស្ថិតនៅក្នុងក្របខ័ណ្ឌច្បាប់រីឯព័ត៌មានអន្តរជាតិពិភពលោកប្រារព្ធទិវាបុណ្យការងារក្រោមប្រធានបទផ្សេងៗគ្នាចិនអាចក្លាយជាជើងឯកសេដ្ឋកិច្ចលេខ1ឈ្នះអាមេរិកលឿនជាងការគ្រោងទុក RFIពិធីរំលឹកខួបលើកទី128ឆ្នាំនៃទិវាពលកម្មអន្តរជាតិ1ឧសភានៅកម្ពុជាបានមកសៅបន្តិចនៅគ្រាចុងក្រោយនៅព្រឹកថ្ងៃប្រហ័សនេះនៅពេលដែលមានការប៉ះទង្គិចមួយបានកើតឡើងនៅឯស្ពាននេះជិតទីលានប្រជាធិបតេយ្យរវាងកម្លាំងសន្តិសុខរបស់រាជធានីភ្នំពេញនិងអ្នកចូលរួមដង្ហែក្បួនរបស់គណៈបកសង្គ្រោះជាតិសង្គមស៊ីវិលនិងគណៈបកប្រឆាំងបានថ្កោលទោសចំពោះអំពើហិង្សានេះប៉ុន្តែរដ្ឋាភិបាលអះអាងថាជាទង្វើដើម្បីរក្សាសន្តិសុខសណ្ដាប់ធ្នាប់ព័ត៌មានលម្អិតដោយសុនមេសាបងនិយាយចេញហ៎ការប្រារព្ធទិវាពលកម្មអន្តរជាតិនៅកម្ពុជាបានមកសៅនៅគ្រាចុងក្រោយបន្តិចនៅពេលដែលមានមនុស្ស5នាក់បានរងរបួសធ្ងន់និងស្រាលក្នុងការប៉ះទង្គិចគ្នាមួយរយៈពេលខ្លីមនុស្ស2នាក់ត្រូវបានគេរាយការណ៍ថាបានរងរបួសធ្ងន់និង3នាក់ផ្សេងទៀតបានរងរបួសស្រាលលោកច័ន្ទសវេតមន្ត្រីស៊ើបអង្កេតរបស់អង្គការអាត់ហុកបានប្រាប់វិទ្យុបារាំងអន្តរជាតិថាអ្នករងរបួសធ្ងន់ទាំង2នាក់នោះគឺសកម្មជនរបស់គណៈបកសង្គ្រោះជាតិហើយលោកថាការប៉ះទង្គិចគ្នានៅក្នុងថ្ងៃប្រារព្ធទិវានេះមានន័យថារដ្ឋាភិបាលហាក់មិនបានបើកឱកាសឲ្យមានការអបអរសាទរទិវាអន្តរជាតិនេះទេលោកស្រីមូសុខួរតំណាងរាជគណៈបកសង្គ្រោះជាតិវិញបានថ្កោលទោសការប៉ះទង្គិចនេះហើយថារដ្ឋាភិបាលកម្ពុជាគឺជាអ្នកទទួលខុសត្រូវទាំងស្រុងលោកតិតសុធាអ្នកនាំពាក្យអង្គភាពប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីបានឆ្លើយតបថាការប៉ះទង្គិចគ្នានេះគឺមិនមែនជាបញ្ហាអ្វីធំដុំនោះទេព្រោះថាជាការឆ្លើយតបដើម្បីរក្សាបាននូវសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមទប់ទល់នឹងក្រុមជ្រុលនិយមរបស់គណៈបកប្រឆាំងគណៈបកប្រឆាំងដែលលោកអ្នកនាំពាក្យបានចោទថាបានយកទិវាសិទ្ធិរបស់កម្មករដើម្បីជាមហិច្ឆតានយោបាយរបស់ខ្លួនក្នុងគណៈដែលសហជីពផ្សេងៗទៀតបានប្រារព្ធទិវាអន្តរជាតិនេះប្រកបដោយសន្តិភាពនោះទិវាពលកម្មអន្តរជាតិសូមរំលឹកថានៅក្នុងថ្ងៃទិវាពលកម្មអន្តរជាតិ1ឧសភានេះគណៈបក្សសង្គ្រោះជាតិបានដង្ហែក្បួនមនុស្សជាច្រើនពាន់នាក់មួយជុំទីក្រុងភ្នំពេញជាដំបូងគណៈបក្សសង្គ្រោះជាតិបានទៅដាក់កម្រងផ្ការំលឹកវិញ្ញាណក្ខន្ធនៅសួនវិមានកណាឌីយ៉ាផ្លូវវែងស្រេងផ្លូវវែងស្រេងដែលជាទីតាំងផ្ទុះបាតកម្មហិង្សាបង្ហូរឈាមដែលបានបណ្ដាលឲ្យកម្មករ5នាក់បានស្លាប់កាលពីដើមខែមករាកន្លងទៅដែលឡាយទីលានប្រជាធិបតេយ្យគឺជាទីតាំងទី2ដែលក្បួនគណៈបកប្រឆាំងដង្ហែទៅកាន់ប៉ុន្តែត្រូវបានរារាំងពីសំណាក់អាជ្ញាធរយ៉ាងតឹងរ៉ឹងលោកសំរងស៊ីដែលកំពុងដឹកនាំក្បួនឆ្ពោះទៅកាន់ទីស្នាក់ការគណៈបកសង្គ្រោះជាតិវិញនោះបានលើកឡើងថាថ្ងៃនេះយើងនិយាយតែរឿងកម្មករយើងនិយាយដំណោះស្រាយដែលកម្មករទាមទារប្រមាណយើងត្រូវឲ្យរកដំណោះស្រាយជូនកម្មករលើកទឹកចិត្តកម្មករជានិច្ចគ្រប់រូបភាពដោយសន្តិវិធីក្នុងទិវាពលកម្មអន្តរជាតិ1ឧសភាដែលបានស្រអាប់ដោយសារការប៉ះទង្គិចគ្នានេះលោកសំរងស៊ីបានប្រកាសធ្វើបាតកម្មសារជាថ្មីដើម្បីទាមទារឲ្យមានការដោះលែងកម្មករដែលកំពុងជាប់ឃុំទាំង21នាក់ខុសពីរំឆ្នាំដែលក្រមសហជីពនិងកម្មករតែងតែហែងញាត់ស្វែងរកកិច្ចអន្តរាគមន៍ពីរដ្ឋសភាជាតិនោះនៅថ្ងៃទិវាពលកម្មអន្តរជាតិឆ្នាំនេះក្រមសហជីពនិងកម្មករបានបង្វែរស្វែងរកកិច្ចអន្តរាគមន៍ពីគណៈបកជាប់ឆ្នោតទាំងពីរវិញសហជីពបានអះអាងថាដោយសារខ្លួនអស់ជំនឿនឹងសភាកម្ពុជាទើបហែងញាត់ទៅដាក់នៅឯគណៈបកជាប់ឆ្នោតទាំងពីរដែលជាសមាជិកនៃរដ្ឋសភាដោយឡែកតំណាងគណៈបកទាំងពីរបានចេញយកមកទទួលញាត់ហើយថានឹងដាក់ជូនថ្នាក់លើដើម្បីស្វែងរកដំណោះស្រាយតាមការទាមទារទាំងនោះក្នុងសេចក្តីថ្លែងការណ៍ដើម្បីឧទ្ទិសដល់ទិវាពលកម្មអន្តរជាតិ1ឧសភាគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ជាថ្មីម្ដងទៀតថាខ្លួនអនុវត្តគោលនយោបាយលើកស្ទួយនិងការពារសិទ្ធិសេរីភាពគ្រប់បែបយ៉ាងរបស់ប្រជាពលរដ្ឋដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងសេចក្តីថ្លែងការណ៍ជាសកលរបស់អង្គការសហប្រជាជាតិព្រមទាំងកតិកានិងអនុសញ្ញាអន្តរជាតិនានាប៉ុន្តែគណៈបកកាន់អំណាចបញ្ជាក់ថាសិទ្ធិសេរីភាពទាំងនោះត្រូវតែស្ថិតនៅក្នុងក្របខ័ណ្ឌច្បាប់ប៉ែនបូណាជួនព័ត៌មានពិស្ដា
មិនមែនមានតែសហជីពសង្គមស៊ីវិលនិងបកប្រឆាំងទេដែលប្រារព្ធទិវាពលកម្មអន្តរជាតិនៅថ្ងៃ1ឧសភានេះគណៈបកកណ្ដាលអំណាចក៏ប្រារព្ធពិធីនេះដូចគ្នាដែរក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី1ឧសភាគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ជំហរជាថ្មីយ៉ាងមុតមមប្រាប់ជនរួមជាតិខ្មែរអំពីការការពារនិងលើកស្ទួយសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋគឺសិទ្ធិដែលមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិព្រមទាំងកតិកាសញ្ញានិងអនុសញ្ញាអន្តរជាតិនានាគណៈបកកណ្ដាលអំណាចមិនភ្លេចរំលឹកថារយៈពេលជាង35ឆ្នាំក្រោយពីរបបខ្មែរក្រហមសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនិងប្រជាធិបតេយ្យត្រូវបានស្ដារឡើងវិញនិងត្រូវបានពង្រឹងនិងពង្រីកជាលំដាប់ប៉ុន្តែគណៈបកកណ្ដាលអំណាចអះអាងថាប្រជាធិបតេយ្យនិងសិទ្ធិមនុស្សអាចនឹងរីកចម្រើនបានទាល់តែមានការគោរពច្បាប់នៅក្នុងន័យនេះគណៈបកប្រជាជនកម្ពុជាបានប្រកាសគាំទ្រយ៉ាងពេញទំហឹងនៅវិធានការរបស់រដ្ឋាភិបាលសម្ដៅពង្រឹងការគោរពនិងអនុវត្តច្បាប់ឲ្យបានកាន់តែមានប្រសិទ្ធភាពថែមទៀតវិធានការរបស់រដ្ឋាភិបាលដែលហាម5មិនឲ្យមានការជួបជុំនិងដង្ហែក្បួនដើម្បីសម្ដែងមតិដែលកំពុងតែរងការរិះគន់ពីក្រុមអ្នកការពារសិទ្ធិមនុស្សនោះត្រូវបានគណៈបកកណ្ដាលអំណាចហៅថាជាវិធានការដើម្បីរក្សាស្ថិរភាពនយោបាយសន្តិសុខនិងសណ្ដាប់ធ្នាប់ដើម្បីរក្សាស្ថិរភាពសង្គមគណៈបកកណ្ដាលអំណាចក៏បានប្រកាសប្រឆាំងដាច់ខាតចំពោះការប៉ុនប៉ងប្រើប្រាស់ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដើម្បីកេងចំណេញនយោបាយគូបញ្ជាក់ថាគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតដែលមានលោកសខេងជាប្រធានក៏បានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃ30មេសាដោយបានណែនាំឲ្យប្រជាពលរដ្ឋរក្សាភាពស្ងប់ស្ងាត់និងមិនអនុញ្ញាតឲ្យបកនយោបាយយកទីលានសាធារណៈធ្វើជាកន្លែងឃោសនាអចិន្ត្រៃយ៍ឬក៏ប្រែក្លាយការឃោសនាបោះឆ្នោតឲ្យទៅជាចលនាបាតុកម្មនោះឡើយសេចក្តីថ្លែងការណ៍នេះសំដៅទៅលើយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សារាជធានីខេត្តស្រុកខណ្ឌដែលនឹងចាប់ផ្ដើមពីថ្ងៃទី2ដល់ថ្ងៃទី16ខែឧសភាក្នុងសន្និសីទសារព័ត៌មាននៅរសៀលថ្ងៃប្រហ័ននេះប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានទាត់ចោលនៅបំរាមរបស់រដ្ឋាភិបាលកម្ពុជាដែលមិនអនុញ្ញាតឲ្យគណៈបកនយោបាយណាមួយដង្ហែក្បួនឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃសុក្រស្អែកនេះទេថ្លែងនៅក្នុងទីស្នាក់ការគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនៅតែប្រកាសថាគណៈបកប្រឆាំងរបស់លោកនឹងនៅតែអនុវត្តតាមគម្រោងដដែលសុនមេសាជូនព័ត៌មានជាថ្មីគណៈបកសង្គ្រោះជាតិនឹងនៅតែបើកយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌដោយការគ្រោងទុកដដែលបើទោះបីជារដ្ឋាភិបាលបានហាម5ក៏ដោយនេះបើតាមការបញ្ជាក់របស់លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលបានថ្លែងនៅថ្ងៃប្រហ័ននេះនៅទីស្នាក់ការគណៈបកចំពោះយើងថ្ងៃស្អែកលោកយមសថាហើយនឹងខ្ញុំនឹងទៅចូលរួមក្នុង meeting មួយនៅស្រុកកោះធំខេត្តកណ្ដាលពេលព្រឹកហើយប្រជុំព្រឹកណានៅស្រុកកោះធំខេត្តកណ្ដាលរសៀលមកពួយយើងមកជួបជុំគ្នានៅទីលានវិទ្យាល័យបតៃឬយ៉ាងហោចណាស់ក៏ក្បែរទីលានវិទ្យាល័យបតៃយើងនឹងធ្វើ meeting ប្រជុំមហាជនមួយហើយយើងនឹងខែក្បួនជាក្បួនហើយសូមបញ្ជាក់ឲ្យច្បាស់កុំឲ្យច្រឡំណាមិនមែនបាតកម្មទេអត់មានទាមទារអ្វីទេបាតកម្មគឺដើម្បីទាមទារដើម្បីខោទោសដើម្បីវិស្ចេតពាក្យស្រោបនយោបាយទូទៅការប្រកាសតាមរយៈសន្និសីទសារព័ត៌មានសារជាថ្មីបែបនេះគឺធ្វើឡើងមួយថ្ងៃក្រោយការប្រកាសហាម5របស់ក្រសួងមហាផ្ទៃនិងសាលាក្រុងភ្នំពេញដែលបានស្នើឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហាម5មិនឲ្យគណៈបកនយោបាយធ្វើការជួបជុំដង្ហែក្បួនតាមដងផ្លូវសាធារណៈឬយកទីតាំងណាមួយធ្វើជាមូលដ្ឋានឃោសនាជាអចិន្ត្រៃយ៍នោះទេរដ្ឋាភិបាលបានលើកឡើងក្រោមហេតុផលដើម្បីរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមរដូវកាលឃោសនាបោះឆ្នោតក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី2នឹងចាប់ផ្ដើមពីថ្ងៃទី2ដល់ថ្ងៃទី16ឧសភាប្រមុខបកប្រឆាំង4អាណត្តិលោកសំរងស៊ីបានលើកឡើងថាយុទ្ធនាការឃោសនាបោះឆ្នោតនេះគឺស្របទៅតាមច្បាប់ស្តីពីការបោះឆ្នោតជាធរមានបើទោះបីជាមានអង្គបោះឆ្នោតតិចតួចក៏ដោយលោកសំរងស៊ីប៉ុន្តែច្បាប់បោះឆ្នោតចែងថាគណៈបកដែលចូលរួមក្នុងការប្រកួតប្រជែងគឺមានសិទ្ធិពេញលេញក្នុងការរៀបចំក្បួនដង្ហែក្នុងការរៀបចំ meeting កិច្ចប្រជុំជាមួយនឹងប្រជាពលរដ្ឋទូទៅដើម្បីលាតត្រដាងគោលនយោបាយកម្មវិធីនយោបាយរបស់គណៈបកនីមួយៗ
សូមរំលឹកថាការបោះឆ្នោតក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រខ័ណ្ឌនឹងប្រព្រឹត្តទៅនៅថ្ងៃទី18ឧសភាដែលមានការបោះឆ្នោតពីសមាជិកក្នុងតំណែងជាង 10000 នាក់ដែលមកពីគណៈបកនយោបាយចំនួន 5 ក្នុងនោះមានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកហ៊ុនស៊ិនប៉ិចគណៈបកសាធារណរដ្ឋដើម្បីប្រជាធិបតេយ្យនិងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ ថ្លែងនៅក្នុងសន្និសីទកាសែតដដែលនៅរសៀលថ្ងៃប្រហ័ននេះលោកសំរងស៊ីបានបង្ហាញពីផែនការថានឹងផ្ដល់សញ្ជាតិឲ្យជនអន្តោប្រវេសន៍វៀតណាមដែលកើតនៅកម្ពុជាបន្ទាប់ពីគណៈបកមួយនេះអាចឡើងកាន់អំណាចបានប្រមុខបកប្រឆាំង4អាណត្តិរូបនេះបញ្ជាក់ថាការផ្ដល់សញ្ជាតិកម្ពុជាឲ្យជនជាតិវៀតណាមដែលកើតនៅលើទឹកដីកម្ពុជានោះគឺស្របទៅតាមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាប្រធានបទជនអន្តោប្រវេសន៍វៀតណាមលើទឹកដីកម្ពុជាគឺជាប្រធានបទដ៏រសើបមួយសូមបញ្ជាក់ថាលោកសំរងស៊ីធ្លាប់ត្រូវបានអ្នកគាំទ្ររិះគន់ម្ដងហើយស្ដីពីបំណងផ្ដល់សញ្ជាតិដល់ជនជាតិវៀតណាមនេះយើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយអំពីការប្រារព្ធទិវាពលកម្មអន្តរជាតិនៅលើពិភពលោកបណ្ដាជនរាប់លាននាក់នៅគ្រប់ជ្រុងនៃពិភពលោកបានជួបប្រជុំគ្នាប្រារព្ធទិវាបុណ្យការងារឬទិវាពលកម្មអន្តរជាតិពីជើងទៅត្បូងពីលិចទៅកើតពីហុងកុងទៅទួរគីឆ្លងកាត់មូស្គូអឺរ៉ុបរួចចុះមកឥណ្ឌូនេស៊ីម៉ាឡេស៊ីពលករកម្មករបាតកោសហជីពបានប្រមូលផ្ដុំគ្នាក្នុងថ្ងៃ1ឧសភាក្រោមរូបភាពជាបាតកម្មជាការដើរដង្ហែក្បួនឬជាការជួបប្រជុំគ្នាដែលពេលខ្លះអមដោយអំពើហិង្សាប៉ះទង្គិចគ្នារវាងប៉ូលីសនិងបាតកោជាដើមសូមស្ដាប់អៀងសុមិញនៅប្រទេសទួរគីប៉ូលីសបានប្រើមធ្យោបាយធំជាកាំភ្លើងបាញ់ទឹកបាញ់ឧស្ម័នបង្ហូរទឹកភ្នែកបំបែកវងបាតកោដែលនាំគ្នាជំនះបំរាមរបស់អាជ្ញាធរមិនឲ្យធ្វើការដង្ហែក្បួនបាតកម្មទៅកាន់ទីលានតាក់ស៊ីនទីលានជានិមិត្តរូបនៃការបះបោរប្រឆាំងរដ្ឋាភិបាលដោយអ្វីដែលមានកើតឡើងទន្ទឹមគ្នានេះនៅក្នុងប្រទេសកម្ពុជាបាតកម្មមានរៀបចំធ្វើឡើងដែរនៅប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីហុងកុងសិង្ហបុរីតៃវ៉ាន់ឬក៏កូរ៉េខាងត្បូងដើម្បីទាញចំណាប់អារម្មណ៍និងបរិហារអំពីជីវភាពកាន់តែលំបាកទំនិញឡើងថ្លៃជាពិសេសតម្លៃផ្ទះសម្បែងខ្ពស់ខ្លាំងដែលធ្វើឲ្យគម្លាតសង្គមមានកាន់តែជ្រៅនៅអឺរ៉ុបវិញមានក្បួនដង្ហែជាប្រពៃណីជាច្រើនសម្រាប់ឧទ្ទិសដល់ថ្ងៃទី1ឧសភាទិវាការងារអន្តរជាតិដែលបានបង្កើតឡើងនាចុងសតវត្សទី19នៅសហរដ្ឋអាមេរិកដោយចលនាទាមទារកាត់បន្ថយពេលម៉ោងធ្វើការសម្រាប់ប្រទេសបារាំងក្រុមសហជីពមិនសូវស៊ីចង្វាក់គ្នាទេខ្លះបានជ្រៀតយកទិវានេះដើម្បីរិះគន់រដ្ឋាភិបាលដែលទើបអនុម័តផែនការសេដ្ឋកិច្ច 50,000 លានអឺរ៉ូនិងខ្លះទៀតធ្វើបាតកម្មក្រោមប្រធានបទអឺរ៉ុបអេស្ប៉ាញដែលទើបតែស្គាល់កំណើនសេដ្ឋកិច្ចរើបឡើងវិញក៏នាំគ្នាចុះថ្នល់ដែរនៅរដ្ឋធានីនិងតាមបណ្ដាក្រុងជាង70ពីព្រោះអត្រាអ្នកឥតការងារធ្វើនៅតែខ្ពស់ត្រដឹមដដែលនៅអាហ្វ្រិកខាងត្បូងវិញដោយការបោះឆ្នោតកាន់តែខិតជិតចូលមកដល់លោកប្រធានាធិបតីបានចេញមុខធ្វើសន្ទរកថាក្នុងឱកាសអង្គមីទីងឧទ្ទិសដល់ថ្ងៃទិវាការងារនេះដោយឡែកនៅក្រុងមូស្គូទីលានក្រហមការប្រមូលផ្ដុំអបអរទិវាពលកម្មអន្តរជាតិមានទំហំធំក្រៃនិងអត្ថន័យពិសេសខុសពីសពមួយដងបាតកោប្រមាណ 100,000 នាក់បាននាំគ្នាយកទិវានេះទៅភ្ជាប់នឹងប្រវត្តិអតីតកាលជាសហភាពសូវៀតវិបត្តិអ៊ុយក្រែនបានត្រឹមតែបំផុសបំផុលឲ្យឆន្ទៈជាតិនិយមកាន់តែរីកធំធាត់នៅរុស្ស៊ីហើយដឹកនាំដោយអភិបាលក្រុងមូស្គូទិវាការងារអន្តរជាតិឆ្នាំនេះត្រូវបានរៀបចំឡើងជាលើកទី1គិតចាប់តាំងពីឆ្នាំ1991មកនៅមុខវិមានក្រែមឡាំងជាមួយនឹងជ័យឃោសគាំទ្រលោកពូទីនមិនខុសអ្វីពីសម័យសហភាពសូវៀតដែលជារៀងរាល់ថ្ងៃទី1ឧសភាមានការប្រារព្ធពិធីបុណ្យការងារឬទិវាពលកម្មអន្តរជាតិនៅទីលានក្រហមនេះអមដោយព្យុហយាត្រាយោធានិងស៊ីវិលផងនៅប្រទេសចិននៅក្នុងចំណោមមនុស្សស្លាប់3នាក់នៅក្នុងហេតុការណ៍បំផ្ទុះគ្រាប់បែកនៅឯស្ថានីយ៍រថភ្លើងក្នុងខេត្តស៊ីនជៀងមាន2នាក់ជាភេរវជននេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិនថ្មីនៅថ្ងៃប្រហ័ននេះសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មាននេះដោយលម្អិតនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនៅពេលបន្តិចទៀតនេះសក្ការៈសេដ្ឋកិច្ចដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកទំនងជាជិតដល់បិទបញ្ចប់ហើយចិនអាចនឹងវ៉ាសហរដ្ឋអាមេរិកដើម្បីដណ្ដើមយកឈ្មោះជាមហាអំណាចសេដ្ឋកិច្ចទី1នៅលើពិភពលោកលឿនជាងការគ្រោងទុកនេះបើតាមការសិក្សារបស់ធនាគារពិភពលោកដែលចេញផ្សាយជាសាធារណៈនៅថ្ងៃពុធទី30មេសាម្សិលមិញនេះប៉ុន្តែបណ្ដាជនចិនហាក់ដូចជាគ្មានអំណរនឹងព័ត៌មាននេះទេពួកគេភាគច្រើនចង់ឃើញសេរីភាពនយោបាយនិងបរិស្ថានល្អជាងអៀងសុមិញជូនព័ត៌មានជាថ្មី
ឆ្នាំ2014អាចជារបបសេដ្ឋកិច្ចថ្មីរបស់ពិភពលោកពីព្រោះសហរដ្ឋអាមេរិកដែលជាប់ចំណាត់ថ្នាក់លេខ1តាំងពីឆ្នាំ1872មកអាចនឹងត្រូវវាស់ដោយចិនធនាគារពិភពលោកទើបចេញលទ្ធផលនៃការសិក្សាលើចំណាត់ថ្នាក់នៃភាពមានបានរបស់ជាតិមួយដោយយកលើកតួលេខឆ្នាំ2011បើតាមរបាយការណ៍នេះទម្ងន់សេដ្ឋកិច្ចរបស់ចិនតំណាងឲ្យដល់ទៅ 87% នៃសេដ្ឋកិច្ចអាមេរិកហើយចិនមានកំណើនដល់ទៅ 24% ពីឆ្នាំ2011ដល់ឆ្នាំ2014បើប្រៀបទៅនឹងសហរដ្ឋអាមេរិកដែលមានត្រឹមតែ 8%ដូច្នេះមហាយានអាស៊ីចិនមួយនេះអាចនឹងវាយឈ្នះសហរដ្ឋអាមេរិកនៅក្នុងអំឡុងឆ្នាំនេះតែម្ដងមិនមែននៅឆ្នាំ2019ដូចជាការប៉ាន់ស្មានទុកលើកមុនទេដើម្បីសម្រេចរកលទ្ធផលនេះបានជាមួយនឹងអង្គការអន្តរជាតិផ្សេងទៀតធនាគារពិភពលោកបានប្រៀបធៀបតួលេខនៃផលិតផលជាតិក្នុងពេលធម្មតានិងលទ្ធភាពចាយវាយពិតៗរបស់ប្រជាជនដឹងមិនផ្ដោតទៅលើលទ្ធផលសរុបក្នុងស្រុកដែលហៅកាត់ជាភាសាបារាំងថា PIB នោះទេនៅឆ្នាំ2011អាមេរិកមានផលិតផលសរុបក្នុងស្រុកដល់ទៅ$15,533 លានឯចិនវិញមានត្រឹមតែ$7,321ប៉ុណ្ណោះក៏ប៉ុន្តែបើគុណគិតតម្រូវនឹងសមាមាត្រលទ្ធភាពចាយវាយជាក់ស្ដែងទៅនោះផលិតផលសរុបរបស់ចិននឹងត្រូវមានទំហំដល់ទៅ$13,495 លានសហរដ្ឋអាមេរិកដូច្នេះចិនគឺពិតជាវ៉ាឈ្នះអាមេរិកមែនក៏ប៉ុន្តែប្រធានាធិបតីចិនមិនទាន់អាចបោះទង់ជ័យជំនះបាននៅឡើយទេពីព្រោះលទ្ធភាពចាយវាយគឺជាទិន្នន័យមិនគួរឲ្យជឿជាក់ទាំងស្រុងនិងនៅមានកម្រិតនៅឡើយហើយម្យ៉ាងទៀតសង្គមចិនកាន់តែប្រែប្រួលគឺទាមទារចង់បានគុណភាពកាន់តែខ្លាំងឡើងកំណើនសេដ្ឋកិច្ចក៏មិនរលូនឡើងខ្លាំងរហូតឥតឈប់ដូច្នេះការឡើងកាន់តំណែងជាមហាអំណាចសេដ្ឋកិច្ចទី1ហាក់ដូចជាឆាប់ជ្រុលពេកសម្រាប់ចិននៅលើប្រព័ន្ធសង្គមវិញបណ្ដាជនចិនហាក់ដូចជាមិនសូវចាប់អារម្មណ៍ប៉ុន្មានឡើយសម្រាប់អ្នកខ្លះយល់ថាចិនក្ឡើងខ្លាំងដោយផ្អែកលើតួលេខសមាមាត្រលទ្ធភាពចាយវាយមិនមែនដោយគិតលើផលិតផលសរុបក្នុងស្រុក PIB គ្មានប្រយោជន៍អ្វីដែលគេត្រូវជាប់លេខ1តែមានប្រាក់ខែទាបគ្មានសេរីភាពគ្មានខ្យល់និងទឹកបរិសុទ្ធប្រើទេសេដ្ឋកិច្ចស្ទុះឡើងខ្លាំងតែជំរុញឲ្យបរិស្ថានកាន់តែគ្រោះថ្នាក់មានតែសារធាតុពុលពេញទឹកពេញដីពេញអាកាសហើយដរាបណាផលិតផលសរុបក្នុងស្រុកនៅតែទាបចិននៅតែស្ថិតនៅក្រោយអាមេរិកឆ្ងាយដដែលវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនៅបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំជូនដោយវ៉ាសំណប់នៅថ្ងៃនេះសំណប់បានជួបសម្ភាសជាមួយនឹងលោកតុនសុភ័ណ្ឌអ្នកសម្របសម្រួលជាតិនៃអង្គការពលកម្មអន្តរជាតិខាងការងារហៅកាត់ថា ILO ប្រចាំនៅកម្ពុជាលោកបញ្ជាក់ថាសហជីពទាំងអស់គួរតម្កល់ផលប្រយោជន៍កម្មករជាធំក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយជាងបុប្ផាដែលនឹងលើកឡើងអំពីអំពើឃាតកម្មនៅក្នុងខេត្តស៊ីនជៀងប្រទេសចិនបន្ទាប់មកទៀតលោកអ្នកនាងនឹងបានស្ដាប់នីតិបទយូការបស់អែមៀកនិយាយអំពីថ្ងៃ1ឧសភាទិវាអន្តរជាតិដ៏ច្រឡំបាល់និងនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសារៀបចំជូនដោយឆៃហុកភេងភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE គឺលោកតុនសុភ័ណ្ឌអ្នកសម្របសម្រួលជាតិនៃអង្គការពលកម្មអន្តរជាតិខាងការងារហៅកាត់ថា ILO ប្រចាំនៅក្នុងប្រទេសកម្ពុជាឆ្លើយនឹងសំណួររបស់វិទ្យុបារាំងអន្តរជាតិ AFE លោកតុនសុភ័ណ្ឌបានមើលឃើញពីការកើនឡើងនៃចំនួនសហជីពការពារសិទ្ធិរបស់កម្មករបើទោះបីជាមានបញ្ហាប្រឈមមួយចំនួនក៏ដោយនៅក្នុងឱកាសនៃការប្រារព្ធទិវាពលកម្មអន្តរជាតិ1ឧសភានេះលោកបានអំពាវនាវឲ្យសហជីពទាំងស្របនិងប្រឆាំងគួរតម្កល់ផលប្រយោជន៍និងសិទ្ធិស្របច្បាប់របស់កម្មករជាធំសូមស្ដាប់បទសម្ភាសន៍របស់វ៉ាសំណាប់ជាមួយលោកតុនសុភ័ណ្ឌដូចតទៅខ្ញុំសូមជម្រាបសួរលោកតុនសុភ័ណ្ឌបាទសូមជម្រាបសួរលោកតុនសុភ័ណ្ឌនៅថ្ងៃនេះគឺជាទិវាពលកម្មអន្តរជាតិ1ឧសភាដែលមិនថាតែនៅលើពិភពលោកនោះទេសូម្បីតែប្រទេសកម្ពុជាយើងក៏បានប្រារព្ធទិវានេះយ៉ាងកក្រឹកកក្រែងនិងមានការហែកក្បួនផងដែរជាទូទៅតើលោកមើលឃើញឬក៏មានការវិតម្លៃយ៉ាងណាដែរចំពោះការប្រារព្ធទិវាពលកម្មអន្តរជាតិ1ឧសភានៅក្នុងប្រទេសកម្ពុជានេះបាទសូមអរគុណលោកចំពោះសំណួរនេះបាទសម្រាប់ខ្ញុំផ្ទាល់ឃើញថា
ការប្រពៃទិវាមួយឧសភានៅឆ្នាំនេះគឺថាយើងធ្វើទៅដោយសន្តិវិធីដែលមានភាពស្ងប់សុខយើងមិនមានអំពើហិង្សាអីនេះជាប្រការមួយល្អក្នុងការអបអរទិវាដ៏សំខាន់សម្រាប់អ្នកធ្វើការរាប់លានអ្នកនៅក្នុងប្រទេសកម្ពុជាយើងក៏ដូចនៅក្នុងទូទាំងពិភពលោកទិវាពលកម្មអន្តរជាតិគឺជាថ្ងៃរំលឹកថ្ងៃទី1ឧសភាឆ្នាំ1886គឺជាទិវាដែលក្រមសហជីពនានានៅសហរដ្ឋអាមេរិកបានអំពាវនាវឲ្យពលករចំនួនជាង 40,000 នាក់ឲ្យចូលរួមនៅក្នុងចលនាបាតកម្មមួយដើម្បីតវ៉ាទាមទារសិទ្ធិធ្វើការតែ8ម៉ោងក្នុងមួយថ្ងៃហើយចាប់តាំងពីពេលនោះមកថ្ងៃ1ឧសភាក៏បានក្លាយទៅជាទិវាពលកម្មនៃការទាមទាររបស់បណ្ដាកម្មករហើយការដង្ហែក្បួនកម្មករក៏បានកើតមានឡើងដែរក្នុងពេលនោះផងដែរប៉ុន្តែមានការហាម5មួយចំនួនដែរនៅក្នុងការប្រពៃទិវាពលកម្មអន្តរជាតិនៅក្នុងប្រទេសកម្ពុជានាថ្ងៃនេះតើលោកជួយចំណែកដែរបាទយើងឃើញថាមានការហាមប្រាមអញ្ចឹងប៉ុន្តែការប្រព្រឹត្តទៅដោយលោកសួរមិនវងប្រពៃទៅដោយសន្តិវិធីហើយដូចជាសុខស្រួលទៅទាំងអស់គ្នាអញ្ចឹងនេះខ្ញុំគិតថាជាលទ្ធផលវិជ្ជមានមួយក្នុងការអបអរទិវាដ៏សំខាន់នេះជាការពិតហើយបំណងប្រាថ្នារបស់កម្មករនិយោជិតក៏ដូចជាសេចក្តីកង្វល់នានាទាក់ទងទៅនឹងលក្ខខណ្ឌនៅក្នុងការងារទាក់ទងនឹងប្រាក់ឈ្នួលទាក់ទងទៅនឹងសិទ្ធិមូលដ្ឋាននៅក្នុងការងារនេះជាយើងគិតថាជាការទាមទារមួយការសម្ដែងចេញមួយនៅដែលជាមានថាមានលក្ខណៈសមស្របហើយក៏ជាការទាមទារមួយដែលគួរតែទទួលបានការស្វែងយល់ការស្ដាប់ឮហើយនឹងការយកចិត្តទុកដាក់ច្រើនពីអ្នកតាក់តែងគោលនយោបាយនិងដៃគូដទៃទៀតពិសេសតាមផ្នែកឯកជនបាទដូច្នេះការសម្ដែងចេញនៅក្នុងទិវានេះក៏អាចជាការឆ្លុះបញ្ចាំងឲ្យឃើញមួយថាអ្វីទៅដែលជាការរីកចម្រើននៅក្នុងវិស័យការងារហើយអ្វីទៀតដែលយើងអាចនឹងត្រូវធ្វើបន្តដើម្បីជំរុញឲ្យកម្មករនិយោជិតយើងទទួលបាននៅការងារសមរម្យដែលមានប្រាក់ឈ្នួលសមរម្យទ្រទ្រង់ជីវភាពបានហើយក៏អាចការពារកម្មករនិយោជិតអំពីគ្រោះថ្នាក់ការងារផ្សេងៗហើយអាចឲ្យកម្មករនិយោជិតធ្វើការដោយសុខភាពនិងសុវត្ថិភាពល្អហើយនៅក្នុងលក្ខខណ្ឌមួយដែលផ្ដល់នូវសេរីភាពក្នុងការជួបប្រជុំសម្ដែងមតិហើយនឹងនៅក្នុងលក្ខខណ្ឌមួយដែលមានសុវត្ថិភាពនិងមានន័យថាក្នុងនាមជាក្តីថ្លៃក្នុងនាមជាមនុស្សនិងជាកម្មករនិយោជិតតើលោកបានមើលឃើញយ៉ាងដូចម្តេចដែរក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះចំពោះបញ្ហាសិទ្ធិកម្មករនៅក្នុងប្រទេសកម្ពុជាយើងឃើញថាការគោរពសិទ្ធិរបស់កម្មករនិយោជិតនៅក្នុងប្រទេសរាជាណាចក្រកម្ពុជាយើង2ទសវត្សរ៍នេះមានការរីកចម្រើនច្រើនបើខ្ញុំមើលត្រឡប់ទៅក្រោយពីយើងចាប់ផ្ដើមពីឆ្នាំ1993មកដល់ឥឡូវនេះគឺថាសូម្បីតែសិទ្ធិក្នុងការបង្កើតជាសហជីពនៅពេលនោះដែលមានតែ1ឬក៏2នឹងឥឡូវនេះមានដល់ទៅរាប់ពាន់សហជីពហើយនេះជាសិទ្ធិមួយដែលសំខាន់នៅក្នុងការងារដែលយើងហៅថាសិទ្ធិបង្កើតជាអង្គការវិជ្ជាជីវៈឬក៏សមាគមឬក៏សហជីពនេះហើយមួយទៀតសិទ្ធិទទួលបាននៅប្រាក់ឈ្នួលក្នុងការងាររបស់ខ្លួននិងសិទ្ធិរួចផុតពីការងារដោយបង្ខំពីពលកម្មកុមារពីការមលុបបំពានផ្សេងៗនេះមានការកាត់បន្ថយច្រើនថ្មីបើតែយើងនៅមានបញ្ហាប្រឈមមួយទៀតដែលយើងជំរុញឲ្យមានការអនុវត្តច្បាប់ពិសេសច្បាប់ស្តីពីការងារនៃប្រជាជាតិកម្ពុជាយើងនឹងឲ្យបានប្រសិទ្ធភាពច្រើនជាងឥឡូវនេះតែនេះទាមទារឲ្យមានការកសាងសមត្ថភាពបានច្រើនទៀតដល់មន្ត្រីដែលអនុវត្តច្បាប់ផ្សេងមន្ត្រីអធិការការងារហើយនឹងការរួមចំណែកពីខាងនយោជកក៏ដូចជាកម្មករនយោជិតក្នុងការពិភាក្សាគ្នាជាបែបកិច្ចសន្ទនាសង្គមហើយនឹងការចរចាគ្នាជាសមូហភាពជំរុញឲ្យមានការកែលម្អលក្ខខណ្ឌការងារនឹងស្របទៅតាមសិទ្ធិជាមូលដ្ឋានរបស់ការងារដែលមានចែងនៅក្នុងច្បាប់ស្តីពីការងាររបស់ប្រទេសកម្ពុជាក៏ដូចជាអត្តដ្ឋានអន្តរជាតិស្តីពីការងារដែលប្រទេសកម្ពុជាយើងបានឲ្យសិក្សាបានបាទលោកសុភ័ណ្ឌនៅមុននេះលោកបានមានប្រសាសន៍ថាតាំងពីឆ្នាំ1993មកសហជីពមានតែ2ទៅ3ទេហើយឥឡូវនេះមានរហូតទៅដល់រាប់ពាន់ប៉ុន្តែរហូតមកដល់ពេលនេះយើងឃើញថាមានសហជីពមួយចំនួនបានបង្ហាញពីនិន្នាការគ្រប់គ្រងទៅលើគណៈបកនយោបាយឬក៏អាចថាសហជីពមួយចំនួននោះបានបង្ហាញការគ្រប់គ្រងទៅលើរដ្ឋាភិបាលតែម្ដងហើយសហជីពមួយទៀតគេអាចចាត់ទុកថាជាសហជីពដែលប្រឆាំងនឹងរដ្ឋាភិបាលអញ្ចឹងតើវាអាចជាការព្រួយបារម្ភមួយដែរទេថាការងាររបស់សហជីពដែលជាការងារដើម្បីការពារសិទ្ធិកម្មករនោះត្រូវបានធ្វើឲ្យញោមញីដោយបញ្ហានយោបាយឬក៏បញ្ហាផ្សេងៗនោះបាទនេះជាបញ្ហាមួយដែលលេចឡើងថ្មីតែខ្ញុំសូមជម្រាបជូនលោកក៏ដូចជាអ្នកស្ដាប់វិទ្យុប
រាំទាំងអស់ជ្រាបថាសហជីពទូទាំងពិភពលោកដែលប្រកាន់យកនិន្នាការនយោបាយឬគ្រប់គ្រងគណៈបកនយោបាយនេះមិនមែនមានតែប្រទេសកម្ពុជាមួយទេប្រទេសជុំវិញយើងហើយនឹងប្រទេសជឿនលឿននៅអឺរ៉ុបក៏ដូចជាអាមេរិកដែរគឺថាសហជីពមួយចំនួនគឺគាត់គ្រប់គ្រងគោលនយោបាយរបស់គណៈបកតែម្ដងដូច្នេះបើសិនជានៅក្នុងប្រទេសកម្ពុជាយើងមិនមានអីខ្លាយទេព្រោះសហជីពយើងមានតែគ្រប់គ្រងគោលនយោបាយរាជរដ្ឋាភិបាលសហជីពដែលគ្រប់គ្រងគោលនយោបាយគណៈបកប្រឆាំងហើយក៏ដូចជាសហជីពដែលស្ថិតនៅយើងហៅថាជាលក្ខណៈឯករាជ្យមិនគ្រប់គ្រងគោលនយោបាយគណៈបកណាមួយប៉ុន្តែសំខាន់ជាងគេដោយលោកមានប្រសាសន៍មិនចឹងគឺថាត្រូវធ្វើម៉េចគ្រប់គ្រងគោលនយោបាយគណៈបកកណ្ដាលអំណាចប្រឆាំងឬក៏នៅជាឯករាជ្យប៉ុន្តែទូនីតិសំខាន់របស់សហជីពគឺថាធ្វើម៉េចការគ្រប់គ្រងទាំងនេះគឺជាការផ្ដល់នៅប្រយោជន៍និងការពារសិទ្ធិស្របច្បាប់និងអត្ថប្រយោជន៍នៃសមាជិករបស់ខ្លួនដែលជាកម្មករនិយោជិតអានេះដែលជារឿងសំខាន់ហើយខ្ញុំសូមអំពាវនាវឲ្យសហជីពទាំងអស់ស្គាល់ផលប្រយោជន៍ហើយនឹងការពារនិងការលើកកម្ពស់ផលប្រយោជន៍សិទ្ធិស្របច្បាប់របស់បងប្អូនកម្មករដែលជាសមាជិករបស់ខ្លួននឹងជាធំហើយសម្រាប់ការគ្រប់គ្រងនយោបាយខ្ញុំគិតថានឹងមិនជាបញ្ហាទេព្រោះសហជីពប្រទេសដទៃទៀតក៏ដូចគ្នាដែរបើសហជីពយើងមើលបារាំងខ្លាំងជាងខ្មែរយើងទៀតតែសហជីពគេគ្រប់គ្រងហើយធ្វើសកម្មភាពផ្នែកខាងទំនាក់ទំនងវិជ្ជាជីវៈនឹងក៏ខ្លាំងដែរប៉ុន្តែធ្វើម៉េចឲ្យសហជីពទាំងអស់នឹងប្រកាន់នៅចំហបត្តិនឹងគឺថាការគ្រប់គ្រងនឹងគឺជាការមួយដែលធំក្នុងការពារនិងលើកតម្កើងនៅផលប្រយោជន៍និងសិទ្ធិរបស់កម្មករនិយោជិតមានន័យថាមិនធ្វើឲ្យប៉ះពាល់ដល់សិទ្ធិកម្មករទេបាទនឹងទូនីតិរបស់សហជីពបើសិនជាសហជីពបង្កើតឲ្យមិនការពារមិនលើកកម្ពស់មិនគ្រប់គ្រងដល់ផលប្រយោជន៍ហើយនឹងសិទ្ធិស្របច្បាប់របស់សមាជិកខ្លួនដែលជាកម្មករនិយោជិតអានឹងខ្ញុំគិតថាសហជីពនឹងមិនគួរបង្កើតឡើងទេបាទលោកទុនសុផាន់ការប្រពៃទិវាពលកម្មអន្តរជាតិនៅកម្ពុជានៅព្រឹកមិញនេះយើងបានឃើញថាបានធ្វើឡើងគណៈដែលសេរីភាពកម្មករកំពុងតែទាមទារប្រាក់ខែរហូតដល់$160និងធ្វើឡើងក្នុងពេលដែលមានបាតកម្មមួយចំនួនដែរកំពុងតែកើតមានដូចជានៅរោងចក្រនៅក្រុងបាវិតជាដើមហើយជាមួយគ្នានេះដែរក៏មានការទាមទារឲ្យមានកម្មករចំនួន21នាក់ដែលកំពុងតែជាប់ឃុំឃាំងនិងស្ថិតនៅក្រោមការគំរាមកំហែងផ្នែកផ្លូវច្បាប់នោះឲ្យមានសេរីភាពឡើងវិញផងដែរតើលោកមើលឃើញយ៉ាងណាដែរចំពោះស្ថានភាពចុងក្រោយនេះបាទជាការពិតដែរខ្ញុំឱកាសនេះគឺថាយើងស្ថិតនៅក្នុងសភាពមួយដែលមានលក្ខណៈទាំងតែងនៅផ្នែកខាងវិជ្ជាជីវៈពិសេសគឺថាទំនាក់ទំនងរវាងដៃគូត្រីភាគីគឺរដ្ឋាភិបាលកម្មករនិយោជិតតាក់ទងទៅនឹងវិស័យខាងនេះតែទន្ទឹមគ្នានេះគឺលោកបានជ្រាបស្រាប់ហើយកាលពីសប្តាហ៍មុនគឺយើងមានសិក្ខាសាលាត្រីភាគីដែលពិគ្រោះយោបល់គ្នាទៅលើការកំណត់ចេញនៅគោលការណ៍ជាមូលដ្ឋានដើម្បីយើងកំណត់ប្រាក់ឈ្នួលឲ្យមានលក្ខណៈមួយជាសាសហើយជាគោលការណ៍មួយដែលអាចទទួលយកបានដោយភាគីទាំងពីរដូច្នេះបើសិនជាគោលការណ៍នេះដែលបានពីសិក្ខាសាលាហើយទៅបានអនុម័តដោយគណៈកម្មការពិចារណាការងារនិងរដ្ឋាភិបាលឲ្យប្រើប្រាស់យន្តការនេះសម្រាប់កំណត់ប្រាក់ឈ្នួលទៅពីអនាគតខ្ញុំគិតថានេះជាដំណើរការមួយដែលប្រកបដោយវិជ្ជមាននិងគួរលើកទឹកចិត្តហើយដែលអាចនឹងកាត់បន្ថយនៅចំនួនរូបវិវាទទាក់ទងនឹងប្រាក់ឈ្នួលនៅពេលអនាគតនៅពេលដែលយន្តការថ្មីនេះបានអនុវត្តជាចុងក្រោយតើលោកមានអនុសាសន៍អ្វីសម្រាប់ការចូលរួមជាមួយនឹងកម្មករក្នុងការប្រារព្ធទិវាពលកម្មអន្តរជាតិ1ឧសភានេះបាទខ្ញុំមួយជាយោបល់ខ្ញុំសូមឲ្យយើងបន្តប្រារព្ធទិវានេះជារៀងរាល់ឆ្នាំដោយសន្តិវិធីហើយធ្វើទៅតាមពិធីមួយដែលយើងគិតថាអាចទទួលបានការរីករាយនិងអាសាទរនៅក្នុងទិវាដ៏មានសារៈសំខាន់សម្រាប់កម្មករនិយោជិតនេះហើយទីពីរខ្ញុំចង់ឲ្យទិវានេះឧទ្ទិសដល់អ្នកដែលធ្វើការគ្រប់គ្នាពិសេសឲ្យបងប្អូនកម្មករនិយោជិតយើងហើយនឹងអ្នកពាក់ព័ន្ធទាំងអស់ឲ្យគិតថាការងារជាប្រភពនៃសេចក្តីថ្លៃថ្នូររបស់បុគ្គលហើយការងារក៏ជាប្រភពនៃការជួយដល់ទ្រទ្រង់ដល់ប្រាក់ចំណូលក្រុមគ្រួសារហើយក៏ជាប្រភពនៃសុខសន្តិភាពក្នុងសហគមន៍ហើយនឹងជាការជួយជំរុញឲ្យយើងសម្រេចបាននៅយុត្តិធម៌សង្គមសម្រាប់បងប្អូនកម្មករនិយោជិតដូចជាប្រជាជនកម្ពុជាទាំងអស់គ្នាសូមអរគុណលោកទុនសុផាន់ដែលបានចំណាយពេលដើម្បីផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFE នៅក្នុងនេតិភ្ញៀវប្រចាំថ្ងៃនៅពេលនេះខ្ញុំសូមបញ្ជាក់លោកនាងដែលស្ដាប់ឡើងវិញថាលោកទុនសុផាន់គឺជាអ្នកសម្របសម្រួលជាតិនៃអង្គការពលកម្មអន្តរជាតិខាងការងារហៅកាត់ថា ILO ប្រចាំនៅប្រទេសកម្ពុជាសូមអរគុណសូមជម្រាបលាលោកត
ព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visual បារាំង RFEកម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលហើមក្រិចថ្លោះកម្ពុជា Live ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាស៊ីម៉ងអិនទ្រីពេជ្រស៊ុបភឺរឹងស៊ុបភឺជាប់និងរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកអរគុណសំណប់ដែលបានរៀបចំនីតិភ្ញៀវប្រចាំថ្ងៃនៅថ្ងៃនេះព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនៅថ្ងៃនេះគឺយើងមានបទអន្តរាគមន៍ពីជាងបុប្ផាជំរាបសួរបុប្ផាចា៎ជំរាបសួរធីតានៅក្នុងចំណោមមនុស្សស្លាប់3នាក់នៅក្នុងហេតុការណ៍បំផ្ទុះគ្រាប់នៅឯស្ថានីយ៍រថភ្លើងក្នុងខេត្តស៊ីនជាងមាន2នាក់ជាភេរវជននេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិនថ្មីនៅថ្ងៃប្រហ័សនេះនៅក្រៅព្រឹត្តិការណ៍បំផ្ទុះគ្រាប់និងចាក់សម្លាប់មនុស្សកាលពីថ្ងៃពុធម្សិលមិញលោកប្រធានាធិបតីចិនស៊ីជីនពីងដែលត្រូវបញ្ចប់ទស្សនកិច្ចថ្ងៃចុងក្រោយនៅខេត្តស៊ីនជាងបានសន្យាថារដ្ឋាភិបាលនឹងចាត់វិធានការដាច់ខាតដើម្បីទុចបង្អាក់កម្លាំងក្រុមភេរវជននោះបុប្ផាបើមើលទៅលើការវាយប្រហារម្សិលមិញគេឃើញថាភេរវជនកាន់តែហ៊ានចេញមុខធ្វើសកម្មភាពប្រឆាំងទៅនឹងរដ្ឋអំណាចចិនចា៎ធីតាការវាយប្រហារគ្រាប់បែកនៅស្ថានីយ៍រថភ្លើងនៅទីក្រុងអ៊ូរំឈីកាលពីថ្ងៃម្សិលមិញនឹងបានបង្ហាញនៅទិដ្ឋភាព2ទិដ្ឋភាពទី1គឺក្រុមភេរវជនចង់បង្ហាញពីសមត្ថភាពហើយនឹងការចេញមុខផ្កើនទៅនឹងនយោបាយរដ្ឋបន្ទឹងរបស់រដ្ឋអំណាចទីក្រុងប៉េកាំងដោយហ៊ានបើកការវាយប្រហារនៅចំពេលដែលលោកប្រធានាធិបតីចិនស៊ីជីនពីងនឹងកំពុងតែធ្វើទស្សនកិច្ចនៅក្នុងខេត្តស៊ីនជាងតែម្ដងត្រូវដឹងថានៅក្នុងរាល់ការវាយប្រហារកន្លងមករបស់ក្រុមភេរវជនដូចជាការបំផ្ទុះរថយន្តនៅមុខទីលានធានអានមេននៅក្នុងទីក្រុងប៉េកាំងឬក៏ការចាក់សម្លាប់មនុស្សនៅរថភ្លើងនៅក្នុងខេត្តគុនមីងកាលពីខែមីនាកន្លងទៅនឹងគឺថាអាជ្ញាធរចិនតែងតែចោទទម្លាក់កំហុសទៅលើក្រុមជននិយមបំបែកខ្លួនអ៊ុយហ្គួរនៅក្នុងខេត្តស៊ីនជាងនោះបើទោះបីជាគ្មានក្រុមជនណាមួយចេញមុខទទួលខុសត្រូវលើព្រឹត្តិការណ៍ភេរវកម្មកន្លងមកក៏ដោយដែលពិតទៅធីតាព្រឹត្តិការណ៍បំផ្ទុះគ្រាប់បែកនៅខេត្តស៊ីនជាងគឺថាទើបតែមានជាលើកទី1បន្ទាប់ពីស្ងាត់បាត់អស់17ឆ្នាំមកហើយកាលពីឆ្នាំ1997ទីក្រុងអ៊ូរំឈីនឹងគឺថាធ្លាប់ទទួលរងការបំផ្ទុះគ្រាប់បែកនៅលើរថយន្តក្រុងមួយដែលបានសម្លាប់មនុស្ស9នាក់ទិដ្ឋភាពទី2មួយទៀតធីតាតាមរយៈការវាយប្រហារខាងលើគឺថាក្រុមភេរវជនចាប់ផ្ដើមមានរចនាសម្ព័ន្ធនិងផែនការទិដៅច្បាស់លាស់ពួកគេគឺថាលែងវាយប្រហារទៅលើប៉ុស្តិ៍ប៉ូលីសឬក៏ទីតាំងរដ្ឋបាលរបស់អាជ្ញាធរចិននៅក្នុងខេត្តស៊ីនជាងដូចមុនទៀតហើយគឺថាពួកក្រុមជនដេកដោលពេលនេះចាប់ផ្ដើមបែរទិសដៅវាយប្រហាររបស់ពួកគេទៅលើទីប្រជុំជនជាពិសេសនៅស្ថានីយ៍រថភ្លើងដែលតាមពិតទៅគឺសម្បូរមនុស្សចេញចូលច្រើននៅជាក់ស្ដែងគឺនៅស្ថានីយ៍រថភ្លើងនៅក្នុងក្រុងអ៊ូរំឈីក្រុមជនដេកដោលវាយប្រហារទៅលើក្រុមមនុស្សជាតិហានដែលទើបតែធ្វើដំណើរមកពីខេត្តស៊ីឈ្វ័នដើម្បីជប់សម្រាកនៅថ្ងៃទិវាពលកម្មអន្តរជាតិនៅថ្ងៃនេះការវាយប្រហាររបស់ក្រុមឧក្រិដ្ឋជនទៀតសោតគឺថានៅតែអាចធ្វើទៅបានធីតានោះបើទោះបីជាមានការយាមតឹងរឹងរបស់ប៉ូលីសនៅក្នុងឱកាសទស្សនកិច្ចរបស់លោកប្រធានាធិបតីចិននៅខេត្តស៊ីនជាងក៏ដោយតាមអាជ្ញាធរខេត្តស៊ីនជាងគឺថាក្រុមភេរវជននឹងបានសម្រុកវាយប្រហារទៅលើមនុស្សចាក់សម្លាប់ទៅលើមនុស្សនៅច្រកផ្លូវចេញពីស្ថានីយ៍រថភ្លើងនៅពេលដែលប៉ូលីសនឹងគឺថាសម្បូរយាមភាគច្រើនតែនៅច្រកផ្លូវចូលតែប៉ុណ្ណោះជារួមគឺថាការវាយប្រហារលើកនេះរបស់ក្រុមភេរវជនធីតាមិនត្រឹមតែបង្ហាញពីសមត្ថភាពរីកចម្រើនជាងមុនរបស់ក្រុមភេរវជនតែប៉ុណ្ណោះទេក៏ប៉ុន្តែវាឆ្លុះបញ្ចាំងផងដែរពីសមត្ថភាពគ្រប់គ្រងហើយនឹងការពារសន្តិសុខពីសំណាក់អាជ្ញាធរចិននឹងដែលហាក់នៅតែមានភាពទន់ខ្សោយនៅឡើយចំពោះមុខនៃការរីកធំឡើងនៃសមត្ថភាពរបស់ក្រុមភេរវជនសន្តិសុខត្រូវបានពង្រឹងយ៉ាងខ្លាំងនៅពេលដែលប៉ូលីសនិងទាហានត្រូវបានពង្រាយច្រើនជាងមុននៅក្នុងខេត្តស៊ីនជាងពលគឺចាប់តាំងពីស៊ីនជាងបានក្លាយជាថ្លុកឈាមនៅក្នុងអំឡុងបាតកម្មហិង្សារវាងជនជាតិហាននិងជនជាតិអ៊ុយហ្គួរដែលបានសម្លាប់មនុស្សជាង200នាក់នៅក្នុងឆ្នាំ2009បើសន្តិសុខត្រូវបានពង្រឹងណាស់ដែរបុប្ផាហេតុអ្វីបានជាអំពើភេរវកម្មនៅតែអាចកើតឡើងបានទៀតនៅឯស៊ីនជាងនេះហើយជាសំណួរដែលគេមិនទាន់រកចម្លើយឃើញធីតាលោកស៊ីជីនពីងទៅខេត្តស៊ីនជាងក៏ដើម្បីបញ្ជាក់ពីនយោបាយកណ្ដាប់ដៃរបស់រដ្ឋាភិបាលចិនដើម្បីប្រយុទ្ធប្រឆាំងទៅនឹងក្រុមភេរវជននេះដែរតាមការដកស្រង់របស់ទីភ្នាក់ងារចិនថ្មីគឺថាលោកស៊ីជីនពីងបានចាត់ទុកខេត្តស៊ីនជាងនឹងគឺជាសមរភូមិជួរមុខរបស់ប៉េកាំងដើម្បីប្រយុទ្ធប្រឆាំងទៅនឹងភេរវកម្មហើយនៅមុនភេរវកម្មបំផ្ទុះគ្រាប់បែកកាលពីថ្ងៃពុធម្សិលមិញហ្នឹងលោកប្រធានាធិបតីចិនក៏មិនបានរៀបរយដែរដោយបានបញ្ជាឲ្យអាជ្ញាធរនៅក្នុងស្រុកហ្នឹងថាបង្កើនការងារកាន់តែខ្លាំងជាងមុនដើម្បីប្រយុទ្ធប្រឆាំងទៅនឹងអំពើភេរវកម្មដើម្បីអាចធ្វើដូច្នេះបានលោកស៊ីជីនពីងបានរំលឹកឲ្យ
ប៉ូលីសហើយនឹងទាហាននៅមូលដ្ឋាននឹងបង្កើនវិធីសាស្ត្រថ្មីដើម្បីតាមដានក្រុមអ ុក្រិដ្ឋជនដែលអាចធ្វើអំពើហិង្សាហើយនឹងតាមដានឲ្យបានជាប់បំផុតនៅក្រុមភេរវជនក្រុមជនសង្ស័យដែលគេសង្ស័យថានឹងអាចធ្វើភេរវកម្មកម្លាំងរក្សាសណ្ដាប់ធ្នាប់មួយវិញទៀតត្រូវវឹកហាត់ច្រើនជាងមុននិងធ្វើការប្រយុទ្ធជាក់ស្ដែងចំណាយចេញញើសនៅពេលនេះគឺដើម្បីបាត់បង់ឈាមតិចតួចនៅក្នុងពេលមានសង្គ្រាមនេះគឺជាការលើកឡើងរបស់លោកប្រធានាធិបតីចិនមើលទៅគឺថានៅក្នុងអាណត្តិរបស់ខ្លួនលោកប្រធានាធិបតីចិនស៊ីជីនពីងនឹងគឺថាបានធ្វើនយោបាយខុសពីប្រធានាធិបតីចិនមុនលោកស៊ីមានអំណាចទៅលើទាហានហើយធ្វើនយោបាយផ្ដោតខ្លាំងទៅលើសន្តិសុខផ្ទៃក្នុងហើយនិងសន្តិសុខក្រៅប្រទេសលោកគឺជាប្រធានគណៈកម្មការសន្តិសុខជាតិដែលទើបតែបើកការប្រជុំនៅមុនពេលដែលលោកធ្វើដំណើរទៅខេត្តស៊ីនជាងនៅដើមសប្តាហ៍នេះលោកស៊ីគឺថាយកចិត្តទុកដាក់ខ្លាំងទៅលើខេត្តស៊ីនជាងទាំងក្នុងផ្នែកយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយហើយនិងសេដ្ឋកិច្ចរបស់ខេត្តស្វាយយ៉ាត់មួយនេះដែលសម្បូរដោយធនធានរ៉ែក្រំដីធីតាលោកស៊ីជីនពីងបាននិយាយរហ័សថាអស្ថិរភាពនយោបាយនៅខេត្តស៊ីនជាងគឺគម្រាមកំហែងទៅដល់សន្តិសុខហើយនិងផលប្រយោជន៍ជាតិរបស់ចិនតែមូលដូច្នេះការប្រយុទ្ធប្រឆាំងក្រុមភេរវកម្មដើម្បីរក្សាសន្តិសុខសង្គមនឹងគឺជារឿងចាំបាច់ហើយទើបដឹងថារហូតមកនឹងគឺថារដ្ឋអំណាចចិននឹងបានប្រើយុទ្ធសាស្ត្រវាយប្រហារនិងការពារទុកជាមុនដើម្បីប្រយុទ្ធប្រឆាំងក្រុមភេរវកម្មធីតាតើយុទ្ធសាស្ត្រវាយប្រហារនិងបង្ការទុកជាមុនមានន័យយ៉ាងម៉េចទៅវផាធីតាអាញាធរចិនមិនបានលំអិតឲ្យដឹងពីយុទ្ធសាស្ត្ររបស់ខ្លួននេះទេក៏ប៉ុន្តែក្រុមការពារសិទ្ធិមនុស្សអ៊ុយហ្គូដែលមានទីតាំងនៅក្នុងប្រទេសអាល្លឺម៉ង់នឹងបានវិតម្លៃថាគឺជនជាតិអ៊ុយហ្គូកាន់តែច្រើនដែលរងគ្រោះដោយសារនយោបាយរបស់រដ្ឋអាណាចក្រចិននេះគឺថាអាញាធរចិនបានយកលេសប្រយុទ្ធប្រឆាំងអំពើភេរវកម្មដើម្បីបង្ក្រាបទៅលើជនជាតិអ៊ុយហ្គូដែលតាមពិតទៅធ្លាប់ជាម្ចាស់ស្រុកនៅខេត្តស៊ីនជាងតាមអ្នកនាំពាក្យរបស់អង្គការការពារសិទ្ធិមនុស្សខាងលើគឺថានៅក្រៅហេតុការណ៍បំផ្ទុះគ្រាប់បែកកាលពីថ្ងៃម្សិលមិញនឹងគឺថាមានជនជាតិអ៊ុយហ្គូដល់ទៅជាង100នាក់នោះត្រូវបានអាជ្ញាធរចិននឹងចាប់ឃុំខ្លួននៅខេត្តស៊ីនជាងនៅស៊ីនជាងប្រជាជនអ៊ុយហ្គូមានចំនួនប្រមាណ8លាននាក់បានតវ៉ាថាពួកគេនឹងត្រូវបានរដ្ឋអំណាចទីក្រុងប៉េកាំងនឹងបំភ្លេចចោលមិនយកចិត្តទុកដាក់ជនជាតិអ៊ុយហ្គូបានចាប់ជនជាតិហានថាបានចូលទៅរស់នៅហើយនឹងដណ្ដើមផលប្រយោជន៍សេដ្ឋកិច្ចពីជនជាតិអ៊ុយហ្គូតាមអង្គការការពារសិទ្ធិមនុស្សជាតិអ៊ុយហ្គូគឺថាវប្បធម៌សាសនាអ៊ីស្លាមហើយនិងភាសារបស់ប្រជាជនអ៊ុយហ្គូនឹងកំពុងតែរងការគំរាមកំហែងខ្លាំងពីជនជាតិហានដែលជាអាជ្ញាធរគ្រប់គ្រងខេត្តស៊ីនជាងហើយថ្មីនេះទៀតធីតាក្រៅតែពីការបង្ក្រាបបិទសិទ្ធិទៅលើជនជាតិអ៊ុយហ្គូនឹងគឺថាអាជ្ញាធរចិននៅខេត្តស៊ីនជាងថែមទាំងបានជះលុយដើម្បីទិញទឹកចិត្តរបស់ប្រជាជននៅខេត្តស៊ីនជាងនឹងដើម្បីឲ្យធ្វើការរាយការណ៍ពីក្រុមមនុស្សដែលមានទុកពុកមាត់ឬក៏មនុស្សដែលជួបជុំគ្នាធ្វើពិធីបុណ្យសាសនាដោយលួចលាក់អាជ្ញាធរចិនជឿថាក្រុមជីហាតកាន់សាសនាអ៊ីស្លាមជននិយមនេះដែលអាចជាជនសង្ស័យប្រព្រឹត្តអំពើភេរវកម្មនឹងកំពុងតែបន្លំខ្លួននៅក្នុងសហគមន៍អ្នកកាន់សាសនាអ៊ីស្លាមជាតិអ៊ុយហ្គូតាមអង្គការការពារសិទ្ធិមនុស្សអ៊ុយហ្គូធីតាដរាបណាការរឹតបន្តឹងហើយនឹងបង្ក្រាបមានកាន់តែខ្លាំងទៅលើជនជាតិអ៊ុយហ្គូនោះគឺថាចលនាប្រឆាំងដើម្បីវាយប្រហារទៅលើផលប្រយោជន៍របស់រដ្ឋអំណាចចិននឹងក៏មានកាន់តែច្រើនជាងមុនដែរជាក់ស្ដែងគឺថាអំពើហិង្សានៅខេត្តស៊ីនជាងទៅលើទីតាំងរដ្ឋបាលចិននឹងគឺថាបានសម្លាប់មនុស្សជាង100នាក់នៅក្នុងឆ្នាំ2013ហើយចលនាប្រឆាំងទៅនឹងរដ្ឋអំណាចចិននេះគឺថាហាក់មិនបានថមថយទេការវាយប្រហារទៅលើស្ថានីយ៍រថភ្លើងកាលពីថ្ងៃម្សិលមិញនេះទីតាគឺជាឧទាហរណ៍ស្រាប់អរគុណបុប្ផាចំពោះបទអន្តរាគមន៍នៅរាត្រីនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកខ្ញុំនិយាយពីភាសា Chronique bilingue នៅក្នុងនីតិខ្ញុំនិយាយពីភាសានៅសប្តាហ៍នេះរៀបចំជូនដោយឆៃអុកភេងដែលលើកឡើងអំពីសំណួរថាតើឯណាទៅឋានសួគ៌ដែលចង់សំដៅទៅលើឋានសួគ៌លោកីនិងសេចក្តីប្រាថ្នារបស់មនុស្សម្នាក់ៗនៅក្នុងការរស់នៅដូច្នេះសូមអញ្ជើញស្ដាប់ដូចតទៅសំណួរថាឯណាទៅឋានសួគ៌នេះជាប្រធានបទនៃប្រតិបត្តិថ្ងៃនេះប៉ុន្តែជាមិនមែនជាបទចម្រៀងឬធម្មទេសនាក៏មិនមែនដែរគឺជាការវិភាគមួយលើចំណុចអារម្មណ៍ដែលពោពេញទៅដោយមហិច្ឆតាដែលមនុស្សលោកប្រាថ្នាចង់បានសពបែបយ៉ាងនៅក្នុងឋានសួគ៌លោកីយ៉ាងនេះ Où est le paradis? C'est le thème de ce jour. Rassurez-vous, je ne vais pas vous abreuver des concepts religieux archi-connus. Il s'agit plutôt d'analyser un sentiment, une aspiration, une fin que chacun de nous souhaite heureuse et prospère, le paradis terrestre. ខ្ញុំនៅចាំបានកាលពីនៅក្មេងវ័យនៅឡើយពេលនោះខ្ញុំពុំទាន់បានមកដល់ស្រុកបារាំងទេខ្ញុំបានចាត់ទុកប្រទេសបារាំងនេះថាដូចជាឋានសួគ៌អញ្ចឹងក្រោយពេលដែលយន្តហោះហើរផុតពីដី
អ្វីៗទាំងអស់រួញតូចសល់តែពពកជាផោះតាងសំអាងថាគេកំពុងតែឡើងទៅតាមសួគ៌មែន Quand je vivais au Cambodge, je voyais le voyage en France comme une ascension, pas seulement au moment du décollage de l'avion, mais surtout dans ma tête, la France était le paradis terrestre par excellence. លោកបានឃើញផ្ទាល់នឹងភ្នែកពិតប្រាកដស្រុកបារាំងគឺជាឋានសួគ៌លោកីមែនគឺដោយមានរដូវផ្លាស់ប្ដូរ4ដងក្នុងមួយឆ្នាំមានរដូវរងាធ្វើឲ្យកំព្រាក្នុងចិត្តរដូវភ្លៀងរៀងដូចជាមានសង្ឃឹមបន្តិចវិញរដូវផ្ការីកគឺសូមម្នាស់ក្រៃលែងរីឯរដូវក្តៅធ្វើឲ្យខ្ជិលច្រអូសចំពេលវិស្សមកាលប្រមាលមើលទៅឋានសួគ៌គ្មានអ្វីឲ្យទៀងទាត់តតែសោះប្រៀបដូចចិត្តមនុស្សដែលមិនទៀងក្នុងលោកយើងនេះអញ្ចឹงដែរ Confronté à la réalité française, en dépit d'énormes soucis d'un étudiant sans sous et sans famille, c'était en 1975 et durant les 4 années suivantes, rétrospectivement parlant, mes souvenirs de ces moments-là demeurent ceux d'une existence pacifique, voire paradisiaque, toute proportion gardée, bien entendu. 20 ឆ្នាំក្រោយមកខ្ញុំបដូរគំនិតឃើញពិតថាឋានសួគ៌លោកីមានដល់ទៅ2ឯណោះគឺស្រុកខ្មែរមួយនិងស្រុកបារាំងមួយនេះនៅឯស្រុកខ្មែរទាំងគេទាំងខ្ញុំសប្បាយនឹងធម្មជាតិរស់រវើកនឹងធាតុអាកាសមានពន្លឺថ្ងៃលើកលែងតែទីក្រុងភ្នំពេញដែលពោពេញទៅដោយផ្សែងរថយន្តនិងម៉ូតូឆ្វាត់ឆ្វែងហើយសប្បាយមួយទៀតគឺបានហូបបន្លែផ្លែឈើស្រស់ៗ Aujourd'hui, peut-être à cause de la nostalgie, je vois deux paradis qui s'offrent à moi, la France et le Cambodge. Pour le Cambodge, le sentiment profond de vivre un paradis terrestre réside dans la retrouvaille de mes habitudes d'adolescent. Manger bio, respirer bien, sauf à Phnom Penh pendant les heures de pointe. En France, c'est la variété climatique qui me fascine. Les 4 saisons me font rappeler les humeurs changeantes de tout être humain. Tristesse l'hiver, espoir l'automne, joie le printemps et farniente l'été. អ្វីៗទាំងអស់ដែលនៅចិត្តដៃដែលជាប់នឹងភ្នែកសុទ្ធសឹងតែមានអ្វីទាំងអស់ចំពោះខ្ញុំដែលយល់ឃើញថាឋានសួគ៌លោកីមិនចាំបាច់អ្វីធ្វើជាកហបតីសេដ្ឋីនិមឺនមន្ត្រីប៉ុន្តែបើបានមុខងារធំដុំយ៉ាងនេះខ្ញុំក៏មិនភ្លេចដែរនៅអ្វីៗដែលតូចទាបឈោងដៃដល់យល់ក្នុងនេត្រាពីព្រោះវាជាសញ្ញានៃឋានសួគ៌លោកីរបស់ខ្ញុំ Vous me diriez, chers auditeurs, que je suis quelqu'un qui se contente de peu. Vous avez entièrement raison, d'autant que mon ambition est sans limite. Dès lors, je me limite à ceci. Aimer ce que tu as si tu n'as pas ce que tu veux. Mais j'avoue que je suis quelqu'un qui a eu une sacrée chance pour n'avoir jamais connu l'enfer Khmer Rouge. C'est déjà le paradis. ប្រសិនបើខ្ញុំរាប់ទៅគឺចំនួនជិត20ដងហើយតែខ្ញុំបានធ្វើដំណើរទៅកាន់កម្ពុជាមាតុភូមិខ្ញុំបានសម្គាល់យល់ថាប្រជាជនខ្មែរដែលមានសម្បត្តិទ្រព្យនិងយសស័ក្តិសមរម្យពួកគាត់គ្មានកូនចិត្តមកប្រថុយជីវិតរស់នៅឯប្រទេសបារាំងទេលើកលែងតែករណីដែលតម្រូវឲ្យគាត់មកស្នាក់នៅព្យាបាលរោគផ្ទុយទៅវិញខ្មែរភាគច្រើននៅប្រទេសបារាំងទន្ទឹងចាំឱកាសផ្លាស់ប្ដូរលំនៅឋានត្រឡប់ទៅមាតុភូមិវិញ Cependant, ayant fait plusieurs allers-retours France-Cambodge, près d'une vingtaine de fois, je constate au détour des conversations que chez les Khmer en France, leur paradis c'est le Cambodge. En revanche, c'est l'inverse qui s'installe dans la tête des Khmer au Cambodge. ប៉ុន្តែមានអភូតហេតុមួយដែលធ្វើឲ្យនឿយណាយចិត្តនៅលើឋានសួគ៌លោកីណាមួយក្តីដែលបណ្ដាលមកពីសភាពការច្រំដែលឧទាហរណ៍មានការធុញទ្រាន់និងសេចក្ដីភាពត្រជាក់ធ្លាក់ព្រើដើររអិលមុខក្រោយនៅប្រទេសបារាំងរីឯប្រទេសយើងឯនោះវិញវាហាក់ដូចជាក្រពុលមុខនិងចរាចរណ៍រវិងរវាមដោយសំឡាញ់ពីងពីងលាក់នឹងលាក់ Il convient certes de relativiser ce que je viens de dire. Les Khmer nantis au Cambodge ne souhaitent en aucun cas venir vivre en France, sauf pour raisons médicales. Quant aux Khmer en France, nantis ou pas, ils rêvent presque tous de retrouver leur pays d'origine, sans pour autant renier la France, parce qu'ils y préservent tout au moins
un pied à terre. សរុបសេចក្តីទៅនៅឋានសួគ៌លោកីប្រសិនបើគេមិនរំពេផ្ដោតស្មារតីទៅលើអ្វីៗក្រៅអំពីសេដ្ឋនភាពចរាចរណ៍បាយបបរស្រាក្រហមសលាក់ទេនោះទោះបីមានប្រកាសពេញហៅប៉ៅក៏នៅតែមិនស្កប់ចិត្តព្រោះត្បិតការសបាយត្រេកត្រអាលទាំងឡាយទាំងពួងវាមិនថិតថេរឡើយ En somme, observons-nous tout de même un phénomène de lassitude. Les habitudes tuent, on le sait, et voici des explications. Au Cambodge, c'est la lassitude de vivre dans l'atmosphère polluée de la capitale Phnom Penh. C'est la preuve qu'on peut s'ennuyer au paradis. Cependant, en France, mais quel ennui de patauger dans la neige et le verglas l'hiver, et quelle tristesse de manger les poissons congelés et les fruits et légumes traités. Ria tham suក្នុងផ្ទាំងគំនូរលើជញ្ជាំងវិហារវត្តអារាមឬនៅក្នុងកញ្ចក់ពណ៌នៃទ្វារបង្អួចវិហារកាតូលិកក៏ហាក់ដូចជាដដែលគ្មានអ្វីប្លែកពីគ្នាសោះប៉ុន្តែទោះបីជាយ៉ាងដូចនេះក្តីឋានសួគ៌លោកីប្រកាសជាស្រួលរស់ជាងឋាននរកអវិជ័យ Interrogeons-nous une seconde sur la façon dont vivent les anges au paradis là-haut, domaine où aucun témoignage ne parvient jusqu'à nous les terriens. À travers les contes et légendes dessinés sur les pans de murs des pagodes au Cambodge, ou gravés dans les vitraux des églises en France, si peu exhaustives soient-elles, les images allégoriques censées illustrer le paradis inspirent chez moi une certaine lassitude. Cependant, je préfère tout de même cette lassitude à la rudesse de l'enfer. En a tơ than su, qui domne toគ្នាថាឋានសួគ៌មាន7ជាន់ចំណែកឯឋានសួគ៌លោកីហាក់ដូចជាមានច្រើនជាន់ច្រើនបន្ទាប់ដោយអគារថ្មីដែលមានរាប់សិបជាន់ដូចនោះឯង En somme, ne construisons-nous pas l'image du paradis à l'aune de nos fantasmes, auquel cas le paradis se définit par l'obtention d'une chose désirée ou réaliser un projet ou encore épouser l'être aimé ou enfin éviter les désagréments. ឋានសួគ៌លោកីនឹងមិនឆ្ងាយទេមានសុខភាពល្អគឺជាឋានសួគ៌មួយបែបមុតដៃនឹងកំបិតធ្វើឲ្យយើងធ្លាក់ពីឋានសួគ៌មួយកម្រិតប៉ុន្តែវាធ្វើឲ្យឈឺតិចជាងឈឺធ្មេញឬឈឺពោះរាករូសអសន្នរោគប្រឡងធ្លាក់មួយថ្នាក់ធ្វើឲ្យខាតឋានសួគ៌មួយឆ្នាំរីឯចាញ់លបែងកន្ទុយលេខឬអាប៉ោងមួយក្តារក៏ដូចជារោគចាប់ឋានសួគ៌ពំបានដូចនោះដែរឋានសួគ៌គឺជាសុខឬជាទុក្ខដែលកើតឡើងក្នុងសន្តានចិត្តរបស់យើង Pour en finir, la structure mentale de l'homme dont le désir peut être stratifié, gradué. Exemple, le mal de dents est plus fort qu'une écorchure. Obtenir le crédit d'argent est moins fort qu'obtenir le permis de conduire. Rater une classe est plus grave que rater le train, etc. En effet, si la religion préconise le ciel à plusieurs étages, tout au moins du 1er au 7e, au paradis terrestre, les aspirations humaines s'apparentent au gâteau millefeuille dont les couches successives sont à la fois innombrables et friables, dans le sens où un paradis chasse l'autre tant il est fragile et éphémère. ក៏បីយើងពិចារណាលើស្រទាប់ឬជាន់ថ្នាក់នៃសុខនិងទុក្ខទៅតាមបែបផែនរបស់វានីមួយៗដោយដែលពិសិដ្ឋខ្មែរមួយចែងថាសូវឲ្យព្រាត់បាកុំឲ្យព្រាត់មេបើលិចទូកកណ្ដាលទន្លេវាប្រសើរជាងភ្លើងឆេះផ្ទះខ្ញុំសូមឆ្លេះប្រតិបត្តិស្ដីអំពីឋានសួគ៌លោកីត្រឹមនេះសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់អស់លោកលោកស្រីនិងប្រិយមិត្តទាំងអស់ Pour tout vous avouer, chers auditeurs, j'éprouve un réel plaisir de vous lire la chronique bilingue un jeudi sur deux. C'est un peu mon paradis à moi, en plus du plaisir de vous accompagner dans vos rêves d'un paradis terrestre. Bot Yoga ប្រជាជនខ្មែររាប់ពាន់នាក់បានច្នៃស្ពាននេះឲ្យទៅជាស្ពានប្រជាធិបតេយ្យដើម្បីប្រារព្ធទិវាពលកម្មអន្តរជាតិនៅថ្ងៃនេះសូមស្ដាប់បទយូហ្គារបស់អែមមៀកដូចតទៅ
ពួកឯងដាក់ឡាលួ3 4ជាន់ហ្នឹងប្រជាជនដូចពិបាកដែរនេះប្រជាជនបាត់ដែរទៅទេសអញ្ចឹងខ្លាចប្រជាជននេះរដ្ឋាភិបាលដាក់ឡាលួដាក់អីឲ្យអញ្ចឹងនឹងធ្វើម៉េចទៅធ្វើម៉េចប្រជាជនបានស្ដែកទៅខ្ញុំអត់ខ្លាចផងទៅខ្លាចមិនទៀតចាខ្ញុំមកពីបង្កក់ចាខ្ញុំអ្នកចាក់ចេញពីបង្កក់ហ្នឹងចាខ្ញុំវេទនាឆ្អែតគេវាយក៏ឆ្អែតគេចាប់ក៏ឆ្អែតខ្ញុំស៊ាំហើយខ្ញុំអត់ខ្លាចផងថ្ងៃនេះថ្ងៃអីថ្ងៃមួយមីនេះហ្នឹងហើយថ្ងៃមួយអត់ទីអន្តរជាតិទេទេវាពលកម្មអន្តរជាតិថ្ងៃនេះថ្ងៃ1ទីវាពលកម្មអន្តរជាតិព្រលឹមថ្ងៃទី1ខែឧសភាឆ្នាំ2014កម្លាំងនគរបាលពន្លារង្វង់លួសដែលមានបន្លាដ៏មុតស្រួចបិទផ្លូវចូលទីលានប្រជាធិបតេយ្យត្រង់ចំណុចស្ពាននាគលើមហាវិថីព្រះនរោត្តមក្នុងទីក្រុងភ្នំពេញនគរបាលខ្លះទើបជិះម៉ូតូមកដល់គោលដៅរបស់ខ្លួននៅក្បាលស្ពាននាគខាងត្បូងប៉ែកខាងលិចជាទីដែលនគរបាល 4-5 នាក់ឈរជ្រងច្រាំងនៅទីនោះមិនយូរប៉ុន្មានស្រាប់តែលេចរូបស្ត្រីម្នាក់រាងស្ដើងខ្ពស់ស្រឡះល្អពាក់អាវក្រហមនិងស្លៀកសំពត់រឹសបែបសាមញ្ញស្ត្រីវ័យក្មេងនោះបានឡើងឈរលើបង្គោលទៀតហើយឆ្លងពីបង្គោលមួយទៅបង្គោលមួយចុះឡើងពុតខ្លួនបញ្ចេញរាងល្វត់ល្វន់មួយសន្ទុះមុននឹងដើរឆ្ពោះទៅទិសខាងត្បូងបាត់ស្រមោលខណៈដែលស្ត្រីមួយចំនួនដើរឆ្លងពីកើតមកខាងលិចសម្ដៅទៅកងនគរបាលដែលឈរឯម្ខាងនៃរបាំងលួសបន្លាគាត់ណាសុំតវ៉ាត្រូវមករស់ក៏គេមិនឲ្យរស់បើគេមិនឲ្យរស់គេចម្លាប់ចោលអស់សម្រាប់ហើយឈុំតែគេហ្នឹងទៅខ្ញុំអាជីវករកូនខ្ញុំធ្វើរោងចក្រហើយដល់ពេលអញ្ចឹងសុំមកប្រាក់ខែត្រូវមករស់សោះហ្នឹងហើយសុំមករស់មិនបានហ៎មុនការមកដល់របស់មេដឹកនាំគណៈបកសង្គ្រោះជាតិអាជ្ញាធរខណ្ឌដូនពេញបានជិះរថយន្តប្រកាសតាមឧឃោសនស័ព្ទឲ្យប្រជាជនចាកចេញពីស្ពាននេះប្រជាធិបតេយ្យក៏ប៉ុន្តែលោកប្រជាពលរដ្ឋទាំងអស់ក៏គឺមានប្រជាធិបតេយ្យដែរអញ្ចឹងលោកមិនគួរតែធ្វើឲ្យមានការរាំងស្ទះដល់ដំណើរការទេបាទសូមជៀសចេញពីមុខឡានណាលោកណាសូមជៀសចេញលោកជៀសចេញណាលោកណាបើលោកធ្វើដូច្នេះគឺអត់ការទេណាទៅមុខណាបងស្រីសូមលោកមេត្តាជៀសណាបងណាមើលឥឡូវកម្លាំងមានសមត្ថកិច្ចដល់លោកណាឥឡូវគាត់មកខាត់ឡានមីក្រូអញ្ចឹងតើយើងត្រូវធ្វើយ៉ាងម៉េចណាខ្ញុំមកនេះគឺមកប្រកាសផ្សាយសូមឲ្យបងប្អូនចាក់ចេញពីកន្លែងនេះចឹងយើងមិនគួរធ្វើចឹងទេណាការបង្កគឺបង្កពីដោយសារតែបងប្អូនហ្នឹងរិនប្រជឹងមិនព្រមគោរពតាមការរៀបចំរបស់អាជ្ញាធរមានសមត្ថកិច្ចទេបាទដូច្នេះសូមមេត្តាយកពលទាំងអស់គ្នាណាកុំឲ្យធ្វើឲ្យបាត់សណ្ដាប់ធ្នាប់របៀបរៀបរយនៅទីនេះណាបងប្អូនដែលជាកម្លាំងសន្តិសុខចាត់ការបាទអត់អនុញ្ញាតឲ្យគាត់ធ្វើបែបនេះបានទេបាទអញ្ចឹងខ្ញុំសូមជម្រាបដល់បងប្អូនទាំងអស់សូមលោកមេត្តាជ្រាបថាសូមឲ្យរំសាយចាប់ពីពេលនេះតទៅទីតាំងនេះគឺមិនអនុញ្ញាតឲ្យបងប្អូនមកជួបជុំគ្នាដើម្បីបង្កនូវភាពចលាចលបាត់សណ្ដាប់ធ្នាប់របៀបរៀបរយបែបនេះទេបើមិនដូច្នេះទេអាជ្ញាធរមានសមត្ថកិច្ចនឹងចាត់វិធានការជាបន្ទាន់ហើយការប្រារព្ធទិវាពលកម្មអន្តរជាតិបានចាប់ផ្ដើមឡើងនៅលើស្ពាននាគនៅពេលដែលលោកសំរងស៊ីនិងលោកកឹមសុខាបានមកដល់ទីនោះនៅម៉ោងប្រមាណជា9ព្រឹកប្រជាពលរដ្ឋប្រជាសហគមន៍សមាជិកសហជីពកម្មករនិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិរាប់ពាន់នាក់បានទទួលមេដឹកនាំគណៈបកប្រឆាំងដែលបានឡើងលើរថយន្ត Ford ពណ៌សហើយថ្លែងទៅកាន់អ្នកចូលរួមដូចនេះថាការតាមទឹកសង្គ្រោះជាតិឈ្នះ100%ពេលសង្គ្រោះជាតិឈ្នះកម្មករប្រាក់ខែដែលទាមទារយ៉ាងតិច$160នោះគឺយើងទៅនេះនឹងប្រកល់ជូនកម្មករដែលឈ្នះហើយយើងទៅនេះជួយប្រសង្គមកិច្ចការកូនចៅទាំងផ្នែកព្យាបាលជំងឺដល់កម្មករដោយអត់កាត់ថ្លៃទៀតបងប្អូនហើយក្រៅពីកម្មករពលករមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធខ្មែរទាំងអស់អត់មានរើសអើងមើលបាក់ខ្លួនណាទេគឺកម្លាំងប្រាក់ខែឲ្យបានយ៉ាងតិចបំផុត1លានរៀលក្នុងមួយខែក្នុងម្នាក់មួយហើយជំនាញមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំងអស់ដើម្បីព្យាបាលជំងឺអត់យកនៅហើយតាមចៅរៀនអត់យកនៅទៀតបងប្អូនត្រូវតែដោះលែងកម្មករនិងមេសហជីព23នាក់ដែល
ត្រូវគេចោទប្រកាន់ដោយអយុត្តិធម៌ហើយ21នាក់កំពុងតែស្ថិតនៅក្នុងមន្ទីរឃុំឃាំងនៅឡើយយើងទាមទារឲ្យលើកលែងទោសគ្មានទោសអ្វីទេលុបចោលទាំងអស់ដើម្បីដោះលែងគ្មានលក្ខខណ្ឌដោះលែងជាបន្តបើមិនយ៉ាងដូច្នេះទេយើងនឹងធ្វើបាតកម្មតទៅបានសម្រេចថ្ងៃនេះគ្មាននរណាហ៊ានធ្វើអីទេបងប្អូនសារមេបកប្រឆាំងទោះតិចឬច្រើនពិតជាបានហៅចូលត្រចៀករបស់កម្លាំងមានសមត្ថកិច្ចរាប់រយនាក់ដែលឈរយ៉ាងស្ងៀមស្ងាត់ឯម្ខាងស្ពាននេះលោកស្រីមួលសុខហួរដែលជាអ្នកសម្របសម្រួលកម្មវិធីនៅពេលនោះពេលនេះតែក្បួនមួយដែលជាកម្មករឬជាប្រធានសហជីពមានយោបល់មានមតិចូលជើញគេឡើងមកចាវេទិកានេះគឺជាវេទិកាសេរីហើយនេះហើយទីលានប្រជាធិបតេយ្យមកបងចាសូមជម្រាបដល់បងប្អូនទាំងអស់ចាថ្ងៃនេះនាងខ្ញុំមានសេចក្តីរីករាយមែនតើហើយជាដំបូងខ្ញុំសូមណែនាំឈ្មោះផងដែរនាងខ្ញុំឈ្មោះយមសទីតំណាងឲ្យសហជីពកម្មករធ្វើការងារតាមផ្ទះនៅកម្ពុជានេះជាថ្ងៃទីវាមួយឧសភាជាថ្ងៃទីវាកុមារអន្តរជាតិខណៈដែលតំណាងកម្មកររូបនេះកំពុងនិយាយនៅម៉ោង 9:45 នាទីអ្នកនាងរូបស្អាតដែលពាក់អាវក្រហមនិងស្លៀកសំពត់រឹតកាលពីព្រលឹមនោះស្រាប់តែបើករថយន្តកូរ៉ូឡាពណ៌សលើមហាវិថីនរោត្តមក្នុងទិសពីត្បូងទៅជើងព្រឹត្តិការណ៍នេះបានបង្កឲ្យស្ថានភាពវឹកវរមួយសន្ទុះធំបានបុកគេហ្នឹងបានបុកគេងាប់ហើយណាយើងទីបានហាប់នេះមកឡាយហាប់នេះមកប៉ូលីសចេញពីក្នុងវិញចេញណាប៉ូលីសចូលខនឲ្យប៉ូលីសលោកអញនិយាយទូមើលលោកអញនិយាយទូមើលលោកអញខ្ញុំចូលខនណាចូលនិយាយទូមើលនេះបងនិយាយមួយទៅទឹកមួយនេះខ្ញុំនិយាយមួយទឹកមួយខ្ញុំព្រឺវាឡាប់តែវាចេះឡាប់ចេះបាទចុះវាបើឡានមកវាមានឡានជិះបើកឡានមកគឺមិនវាឡានមកបុកត្រកចូលហ្មងមកទៅហ្នឹងហើយបុកចូលទៅដល់នោះប៉ុន្តែនៅពេលដែលមនុស្សកំពុងចូលកិច្ចនំនេះកិច្ចអស់លេងគឺបើកត្រកឡើងហើយឲ្យវាជប្លេឡើងទៀតពេលពីនោះមករហូតប៉ូលីសក៏កិច្ចដែរតែប៉ូលីសក៏កិច្ចដែរម៉ោងជិត10ថ្ងៃបើកកាន់តែខ្លាំងនៅពេលមានមនុស្សរួមជុំជិតស្ត្រីនោះនៅក្នុងរថយន្តបែកញើសជោគប៉ុន្តែអង្គុយរាប់លុយធ្វើប្រងើយប៉ូលីសបានស្ទូចឡាននោះចេញដោយនាំទាំងស្ត្រីអ្នកបើកនៅខាងក្នុងទៅជាមួយផងបានយើងទៅគ្រប់គ្រងលោកធានទៅទៅកន្លែងយើងទៅកន្លែងយើងមកបានឡើងការជាប្រមាថអាជ្ញាធរមានសមត្ថកិច្ចរួមទាំងកងសន្តិសុខរបស់ខណ្ឌផងខ្ពុលចេញយ៉ាងរអិលពីមាត់របស់អ្នកមកប្រារព្ធទិវាពលកម្មអន្តរជាតិថ្ងៃទី1ខែឧសភាលើស្ពាននេះបើមកមើលអត់ច្រឹកបើមកមកទីលៀងទៅលោកសំរងស៊ីនិងលោកកឹមសុខាបានដឹកនាំក្បួនដើរចេញពីស្ពាននេះមុននឹងឡើងមហាវិថីព្រះមនីវង្សបង្ហោះទៅទីស្នាក់ការកណ្ដាលរបស់គណៈបក្សសង្គ្រោះជាតិនៅចាក់អង្រែលើកងសន្តិសុខខណ្ឌដូនពេញ 2-3 នាក់ស្ថិតក្នុងឯកសណ្ឋានពណ៌ទឹកប៊ិចក្រមៅនិងប្រដាប់ដោយដំបងឈើនៅនឹងដៃផងបានរត់ស្រសម្ដៅកន្ទុយក្បួនlâu lại đi với rồi chưa ông này chưaសហជីពកម្មករសហគមន៍ដីធ្លីនិងគណៈបក្សសង្គ្រោះជាតិធ្វើពិធីថ្ងៃនេះលើទីតាំងសាធារណៈបានសម្រេចថ្មីបើអាជ្ញាធរហាមកាលពីមួយថ្ងៃមុនហើយមនុស្ស5នាក់របួសនៅព្រឹកថ្ងៃទី1ខែឧសភាក៏ដោយលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់ហើយចាប់ពីម៉ោង 8 យប់នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីព័ត៌មានជាខេមរៈភាសារបស់វិទ្យុយើងនឹងវិលមកជួបអស់លោកអ្នកនាងវិញនៅម៉ោង 7 ព្រឹកស្អែកជាបន្តទៀតដែលកម្មវិធីដំបូងជាកម្មវិធីព័ត៌មានពេញ1ម៉ោងដែលរៀបចំជូនដោយអឹមរចនាខ្ញុំ
ខ្ញុំសូមអរគុណរ៉ូសាដែលបានជួយផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប្រតិដានិងសហការីសូមអរគុណសូមគោរពលា